្វីឲ្យបងសូមជួយផ្ទះផងណាស់មៀមេអាយហ្វង់ស៊ីឌីវ៉ាពីស្នួនចេះលែងរឹកចេះលែងខ្លួនឲ្យតាន់សម័យព្រោះពីមនុស្សរំតំធ្វើជាមនុស្សស្រីស៊ីវិល័យធ្វើបងអត់ពីណាមិនឆ្លើយគេឆ្លើយហើយអីតើគេឆ្លើយថាម៉េចឆ្លើយថាអូនស្រឡាញ់បងខ្លាំងណាស់មាននឹងអូនទេបងមាននឹងអូនខ្លាំងទេស្នូនបើយើងអាចជួបជូនទោះអស់វ័យអូនលែងគិតក្លោប្រូក្លោពុំហើយDJ!